បាទជំរាបសួរប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel រឿងខ្មោចពិតថ្ងៃនេះ admin នឹងលើកយកនៅសាច់រឿងបន្តបន្ទាប់ពីសាច់រឿងមុនហើយមុននឹងចូលទៅកាន់សាច់រឿងកុំភ្លេចប្រិយមិត្តទាំងអស់គ្នាជួយចុច Subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាកម្លាំងចិត្តសម្រាប់ admin ផលិតនៅសាច់រឿងបន្តទៀតបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅស្ដាប់សាច់រឿងទាំងអស់គ្នាអ៊ំច័ន្ទកំពុងតែអង្គុយជូតនៅកណ្ដុងកំភ្លើងរបស់គាត់នៅលើកាំជណ្ដើរផ្ទះហើយស្រាប់តែកន្លេកកតុយភ្នែកទៅឃើញបងសុកដើរមកពីចម្ងាយហើយទឹកមុខរបស់គាត់ហាក់ដូចជាក្រៀមក្រំហើយក៏ដើរសំដៅមករកអ៊ំច័ន្ទពេលនោះគាត់ក៏មកដល់និយាយថាអ៊ំតើអ៊ំឯងចូលទៅក្នុងព្រៃប្រហែលថ្ងៃទៀតហើយពេលនោះអ៊ំច័ន្ទក៏មិនបានមើលមុខបងសុកដែរក៏និយាយតបថាហើយសួរធ្វើអីមានការអីមែនពេលនោះបងសុកក៏និយាយថាខ្ញុំចង់ទៅជាមួយអ៊ំដែរតើអ៊ំទៅថ្ងៃណាពេលនោះអ៊ំច័ន្ទក៏បានឆ្លើយតបថាអញ2ថ្ងៃទៀតបានទៅបើឯងចង់ទៅ2ថ្ងៃទៀតពេលព្រឹកមករកអញមកអ៊ំច័ន្ទគាត់ក៏មិននិយាយច្រើនដែរហើយក៏សួរទៅថាអើអញឮល្បីថាពុកឯងឈឺហ៎វាឈឺស្អីគេប្រហែលថ្ងៃមុនអញឃើញវានៅដើរព្រិលហ្នឹងបងសុកក៏តបទៅថាគាត់មិនដឹងឈឺអីទេអ៊ំប្រហែលថ្ងៃមុនគាត់ចូលព្រៃហើយស្រាប់តែចេញពីព្រៃមកវិញស្រាប់តែឈឺធ្ងន់តែម្ដងហើយខ្ញុំទើបតែយកគាត់មកពីពេទ្យទេហើយឥឡូវលុយនៅក្នុងផ្ទះក៏គ្មាន100ដែរអញ្ចឹងបានជាខ្ញុំចង់សុំអ៊ំចូលព្រៃដែរដើម្បីទៅបរបាញ់សត្វខ្លែងរកលក់បានកម្រៃខ្លះមកព្យាបាលគាត់បន្ថែមទៀតព្រោះសារតែអាការៈរបស់គាត់នឹងហាក់ដូចជាមិនបានធូរទេហើយម្ដាយរបស់ខ្ញុំវិញក៏គ្មានប្រាក់មួយរៀលដែរនៅក្នុងខ្លួនគាត់មិនដឹងថាបានអីព្យាបាលគាត់ទេអញ្ចឹងបើសិនជា2ថ្ងៃទៀតអ៊ំទៅអញ្ចឹងខ្ញុំចាំទៅជាមួយអ៊ំតែខ្ញុំចង់នឹងថាតើអ៊ំចូលទៅក្នុងព្រៃប្រហែលថ្ងៃដែរអ៊ំច័ន្ទក៏ឆ្លើយតបទៅវិញថាអញទៅរយៈពេល2ថ្ងៃតើហើយអាចទៅមួយអញបានអត់ពេលនោះបងសុកក៏ឆ្លើយថាទៅបានតាអ៊ំអត់អីទេ2ថ្ងៃខ្ញុំអាចទៅបានប៉ុន្តែខ្ញុំមិនធ្លាប់ទៅយូរអញ្ចឹងទេធ្លាប់តែទៅមួយថ្ងៃឬក៏វិលល្ងាចអញ្ចឹងហើយ2ថ្ងៃក៏បានដែរប៉ុន្តែឲ្យតែមកវិញតាន់ឪពុកខ្ញុំព្រោះដោយសារថ្នាំរបស់គាត់នឹងអាចនៅបានតែ2ថ្ងៃទៀតទេអញ្ចឹងបើសិនជា2ថ្ងៃនឹងយើងត្រឡប់មកវិញតាន់វាអាចនឹងតាន់ខ្ញុំអាចលក់បានកម្រៃខ្លះយកទៅលុយទៅទិញថ្នាំឲ្យពុកខ្ញុំបន្ថែមទៀតពេលនោះអ៊ំចាន់ក៏ប្រាប់ថាអើមិនអីទេអញ្ចឹងចាំ2ថ្ងៃទៀតចាំមកចាំអញមកនៅមុខផ្ទះហ្នឹងពេលនោះអ៊ំច័ន្ទក៏មិនបានចាប់អារម្មណ៍បងសុកដែរគាត់អង្គុយជូតតែកណ្ដុងកំភ្លើងរបស់គាត់ហើយក៏ប្រាប់ថាវិចអីវ៉ាន់ទៅឲ្យច្រើនទៅព្រោះសារតែទៅ2ថ្ងៃគាត់ក៏នឹកក្នុងចិត្តថាអានេះដោយសារតែឪវាឈឺទេបានវាចង់ទៅក្នុងព្រៃដោយសារតែទម្លាប់របស់បងសុកហ្នឹងគឺជាមនុស្សខ្ជិលណាស់ហើយពឹងតែឪពុកចាស់ឲ្យទៅរកស៊ីចិញ្ចឹមទេទាន់តែឪពុករបស់វាឈឺបានវារត់ស្វែស្វាមកចង់ទៅក្នុងព្រៃហើយមិនគិតយូរទេអ៊ំច័ន្ទក៏យកកំភ្លើងរបស់គាត់ទៅទុកនៅឯធ្នឹមផ្ទះហើយក៏ដើរទៅមើលឪពុករបស់បងសុកនៅឯផ្ទះតើចង់ដឹងថាតើឪពុករបស់បងសុកហ្នឹងវាឈឺដល់ណាហើយតើមូលហេតុអីបានជាឈឺបែបនេះពេលនោះគាត់ក៏ដើរទៅដល់ផ្ទះរបស់បងសុកហើយឃើញពុករបស់បងសុកនៅដីក្រោមផ្ទះកំពុងតែរងាញយ៉ាក់ដណ្ដប់ភួយហើយក៏ស្រាប់តែសួរថាអឺហើយឈឺស្អីគេបានជារងាញយ៉ាក់នឹងញ័រទៅត្រឹកបែបហ្នឹងពេលនោះពុកបងសុកក៏បានឆ្លើយទាំងញ័រទៅត្រឹកថាអាថ្ងៃមុនហ្នឹងអញចូលទៅក្នុងព្រៃហើយស្រាប់តែប៉ះដើមឈើមួយដើមអញឃើញថាដើមនោះល្អចង់កាប់ទុកធ្វើផ្ទះឲ្យកូនតែពេលដែលកាប់ហើយនឹងស្រាប់តែមិនទាន់បានធ្វើអីផងស្រាប់តែវិលមុខដួលហើយក៏ញ័រទៅត្រឹកបែបហ្នឹងទៅហើយអញខំតែបានអភិយទេជួយអញមកបើមិនចឹងទេអញច្បាស់ជាដេកស្លាប់នៅក្នុងដើមឈើនោះតែម្ដងហើយវើយហើយឯងនាំកូនអញចូលទៅក្នុងព្រៃហ្នឹងមើលមើលវាផងដោយសារវាមិនដែលធ្លាប់ចូលទៅយូរអញ្ចឹងទេហើយដឹងស្រាប់ហើយថាវាជាមនុស្សខ្ជិលណាស់ អញ្ចឹងមើលប្រើវាទៅបើវាមិនចង់ធ្វើអីទេថាឲ្យវាទៅព្រោះអានឹងវាជាមនុស្សខ្ជិលច្អូសហើយបើទៅជាមួយអញវាមិនចង់ទៅទេព្រោះអញជាស្ដីវាពេកអញ្ចឹងបើវាទៅជាមួយហើយនឹងមើលបដៅវាផងហើយមើលប្រើវាទៅកុំក្រែងចិត្តអីឪពុករបស់បងសុកព្យាយាមប្រាប់អ៊ំច័ន្ទថាឲ្យព្យាយាមប្រើបងសុកឲ្យអស់លទ្ធភាពទៅដោយសារបងសុកគឺជាមនុស្សខ្ជិលច្អូសណាស់បើមិនប្រើទេអត់ធ្វើទេប្រើអីធ្វើនឹងទាន់តែគេប្រើបានធ្វើកើតអញ្ចឹងហើយក៏ប្រាប់ទៅអ៊ំច័ន្ទថាព្យាយាមប្រើអស់លទ្ធភាពទៅហើយអ៊ំច័ន្ទក៏ប្រាប់ថាអើមិនទេចាំអញប្រើវាឲ្យតែវាខ្ជិលអញជេរក្បាលវាតែម្ដងហើយឯងមើលលេបថ្នាំលេបអីមើលប្រយ័ត្នប្រយែងផងព្រោះអាការៈនេះមើលទៅដូចជាធ្ងន់ធ្ងរណាស់បើនៅតែធ្ងន់ចឹងទៀតមើលទៅពេទ្យម្ដងទៀតទៅវើយព្រោះកុំឲ្យវាហួសពេលវេលាអីព្រោះអញមើលទៅអាការៈហ្នឹងវាធ្ងន់ខ្លាំងណាស់អញ្ចឹងបើនៅដេកផ្ទះទៀតប្រយ័ត្នស្ដាយក្រោយវើយប្រយ័ត្នឡើងបានឃើញមុខប្រពន្ធកូនឯងប្រយ័ត្នតិចទៅហើយគាត់ក៏និយាយហើយក៏ត្រឡប់មកផ្ទះរបស់គាត់វិញហើយ2ថ្ងៃក្រោយមកគាត់ក៏បានឃើញបងសុកនៅឈរមុខផ្ទះហើយស្រែកហៅគាត់អឺអ៊ំអ៊ំអើយតោះអ៊ំឥឡូវខ្ញុំរៀបចំរួចរាល់អស់ហើយយើងចាប់ផ្ដើមចេញទៅតែម្ដងអ៊ំអ៊ំច័ន្ទក៏ឆ្លើយវិញថាអើចៅអញមកផ្លែទៅអាអញរៀបចំអីវ៉ាន់មិនទាន់ហើយទេពេលនោះគាត់ក៏បាននាំគ្នាដើរតាមផ្លូវសម្ដៅចូលទៅក្នុងព្រៃហើយអ៊ំច័ន្ទក៏ដើរមកបោះបងសុកហើយក៏ដើរតាមព្រៃបងសុកហាក់ដូចជាដើរអូសជើងប្រោកប្រាក់ប្រោកប្រាក់អ៊ំច័ន្ទគាត់ខឹងពេកក៏ប្រាប់ថាហើយដើរលើជើងតិចទៅអាជើងរបស់ហើយនឹងដូចជាដើរប្រប្រាប់ប្រព្រុសហើយអាខ្លាចបុកតគុតបុកអីមុតជើងទេអីអាដើរក្នុងព្រៃគេមិនឲ្យដើរអូសជើងចឹងទេដើរលើជើងឲ្យផុតមកកុំខ្ជិលច្អូសពេកឪហើយនឹងប្រាប់អញហើយថាអាហើយនឹងខ្ជិលណាស់អញ្ចឹងឲ្យចូលមកជាមួយអញលើកនេះច្បាស់ជាដបងឯងតែខ្ជិលច្អូសជាមួយអញប្រយ័ត្នខ្លួនតិចតែខ្ជិលដឹងតែត្រូវនឹងកាយភ្លើងហ្នឹងហើយពេលនោះបងសុកក៏តបទៅវិញថាអត់អីទេអ៊ំអ៊ំចង់ប្រើអីប្រើមកចាំខ្ញុំធ្វើប៉ុន្តែអ៊ំប្រយ័ត្នតែអត់ប្រើខ្ញុំណាព្រោះខ្ញុំអត់ដឹងតែត្រូវធ្វើអីទេព្រោះវាជាទម្លាប់ជាចរិតរបស់ខ្ញុំហើយអញ្ចឹងហើយក៏នាំគ្នាដើរទៅមុខបន្តទៀតទាំងអ៊ំច័ន្ទនិងបងសុកក៏នាំគ្នាដើរកាត់ព្រៃចូលវាលកាត់វាលចូលព្រៃទៅដល់ទីតាំងដែលខ្លួនឯងចង់រកហើយក៏បានប្រាប់ទៅបងសុកថាអាសុកហើយយកអីវ៉ាន់ទៅទុកនៅគល់ឈើនោះទៅហើយគល់ឈើនោះសភាពរបស់វាគឺដូចជាធ្លាប់គេទៅដាក់ដេកនៅកន្លែងហ្នឹងជាច្រើនដងអញ្ចឹងហើយបងសុកក៏សួរទៅអ៊ំច័ន្ទថាអូអ៊ំជំរំរបស់អ៊ំនៅកន្លែងហ្នឹងទេហើយអ៊ំច័ន្ទក៏ឆ្លើយថាអើអញមិនដេកទៅកន្លែងហ្នឹងទេព្រោះកន្លែងហ្នឹងវាមានទឹកផឹកមានទឹកងូតស្រាប់ហើយក៏ជាជំរំរបស់អញចាស់ដែរអញ្ចឹងហើយយកទៅទុកនៅកន្លែងហ្នឹងទៅហើយឡើងទៅលើមើលលើធ្នាក់ផងថាវាមានសត្វអីជក់អាចដាក់អីអត់ដោយសារតែអញខានមកវាដូចជាកន្លះខែទៅហើយអញ្ចឹងមើលមានអានៀបណាក់បាក់បែកអីប្រាប់អញមកពេលនោះបងសុកក៏ឡើងទៅមើលលើធ្នាក់ឃើញថាមានអាចស្វាអាចអីជុះប្រឡាក់ពេញនឹងចឹងទៅហើយក៏ស្រែកប្រាប់ថាអូមើលលើនេះសុទ្ធតែអាចហើយអ៊ំច័ន្ទក៏សួរថាអាចស្អីគេអាសុទ្ធតែអាចស្វាអ៊ំអើយអើមើលបោសជ្រះវាទៅហើយមើលអានៀបណាដែលពុករើវាចេញទៅហើយកាប់ឈើថ្មីយកមកជំនួសមកពេលនោះបងសុកនៅក្នុងចិត្តថាយេអ៊ំនេះក៏ប្រកែប្រើមែនវ៉ៃឪអញមិនដែលប្រើអញផងគាត់ប្រើនោះប្រើគាត់មកដល់ភ្លាមប្រើភ្លាមហើយអ៊ំច័ន្ទក៏ស្រែកថាអើមើលរើមើលបោះជ្រះហើយប្រញាប់ចុះមកដាំបាយស៊ីវើយអញដើរចូលទៅក្នុងព្រៃមួយផ្លែតពេលនោះបងសុកក៏គិតក្នុងចិត្តទៀតថាយេអ៊ំនេះប្រើមែនវិញទឹកមុខហាក់ដូចជាមួម៉ៅដែរប៉ុន្តែដោយសារតែគិតដល់ឪពុកនៅផ្ទះផងមកជាមួយគេហើយបើសិនជាខ្ជិលច្អូសយកអាចរិតទម្លាប់របស់ខ្លួនយកមកដាក់ក្នុងខ្លួនច្បាស់ណាស់ច្បាស់ជាគេលែងឲ្យមកជាមួយហើយក៏បោះជ្រះលើធ្នើលើធ្នាក់របស់គាត់នោះហើយកាប់ឈើដូរនៅរនាបណាដែលបានពុកបាក់បែកពេលនោះក៏ចុះមកក្រោមវិញហើយក៏ដាក់ដាំបាយទៅពេលដែលអង្គុយដាំបាយអង្គុយហួចចុះហួចឡើងហ្នឹងក៏កលេចទៅឃើញផ្លែឈើព្រៃមួយចង្កោមក៏ឃើញថាអេដូចតំណង ក៏ឡើងទៅលើដើមនោះប្រុងបេះអាផ្លែឈើនឹងយកមកហូបស្រាប់តែឮសំឡេងឆ្វាកឆ្វាកក៏ក្លែកទៅលើឃើញសត្វស្វាពីរបីក្បាលកំពុងតែហក់មកបេះអាផ្លែនឹងដែរពេលនោះគាត់ព្យាយាមដេញស្វានឹងឲ្យរត់ចេញប៉ុន្តែស្វានឹងដោយសារតែវាចង់បានផ្លែឈើនោះវាក៏ហក់មកបេះទៅដើមឲ្យបានមុនមកសុកពេលនោះស្វាក៏បានបេះបានមុនដោយសារតែស្វាវាមានជំនាញឡើងដើមឈើរបស់វាលឿនមែនទែនពេលនោះគាត់ក៏បានជេរស្វានោះប្រហែលម៉ាត់ទៅពួកអារបល់អានេះមកទៅដើមរបស់អញស៊ីតែម្ដងវ៉ៃឯងមួយថ្ងៃឯងក៏មិនបេះពេលអញឡើងបេះបានឯងបេះដែរគាត់ក៏និយាយជេរស្វានឹងទៅស្វានោះក៏បេះហើយក៏វាឡើងទៅលើចុងឈើបាត់ចឹងទៅគាត់ក៏ចុះមកវិញអាពងឃ្លានផងព្រោះថាការធ្វើដំណើរពីភូមិហើយទៅព្រៃហ្នឹងគឺយូរខ្លាំងមែនទែនសឹងតែមួយថ្ងៃវាស់ងាកហើយហើយដើរហ្នឹងក៏មិនបានបាយទៀតអញ្ចឹងធ្វើឲ្យអាការឃ្លានរបស់គាត់ហ្នឹងគិតថាបើបានផ្លែឈើមកចកោមិញក៏រៀងរួចរំតែដាំបាយឆ្អិនរំតែអំចាន់ត្រឡប់មកវិញក៏ចុះមកទាំងចិត្តមួម៉ៅហើយក៏អង្គុយមើលភ្លើងបាយមើលអីជាត់បាយជាត់អីហើយក៏បាយហ្នឹងក៏ដាក់ផ្ងំចោលទៅហើយគាត់ដោយសារតែទម្លាប់របស់គាត់ហ្នឹងពេលដែលចូលមកព្រៃធ្លាប់តែមកជាមួយឪពុកអីឪពុកក៏មិនសូវបានប្រើអីដែរដោយសារដឹងថាចរិតកូនគឺវាខ្ជិលណាស់អញ្ចឹងចង់ប្រើអីហ្នឹងក៏តមាត់ប្រប៉ែអត់ចង់ទៅធ្វើទេហើយលើកនេះដោយសារតែមកជាមួយគេក៏គេប្រើអីធ្វើនឹងទៅហើយក៏ដើរមើលមកជុំនៅជុំវិញហ្នឹងព្រោះដោយសារព្រៃហ្នឹងក៏មិនធ្លាប់ដែរបានមកដែរអញ្ចឹងក៏ដើរមើលជុំវិញហ្នឹងបន្តិចទៅហើយក៏ឃើញមានកន្លែងមាត់រុងមួយឃើញតំណងមែនតែនគាត់ថាអូអំច័ន្ទគាត់ក៏ឆោតម្លេះគាត់មកដេកលើចុងឈើវិញរុងភ្នំនេះឡើងតំណងហើយអាចដេកបានគាត់មិនដេកគាត់មកដេកលើចុងឈើឲ្យស្វាជក់អាចដាក់វិញគាត់ក៏និយាយចឹងទៅហើយក៏មើលរុងភ្នំនេះឃើញវាថាតំណងមែនហើយក៏ដើរមើលមកជុំហួចចុះហួចឡើងហាក់ដូចជាមានអារម្មណ៍ថាដូចសប្បាយចិត្តដែរអញ្ចឹងណាព្រោះសារដូចមកបានមកព្រៃអញ្ចឹងដូចបាត់ទុកបាត់អីអស់ទៅឪពុកឈឺអីហ្នឹងក៏រៀងភ្លេចដែរហើយក៏ដើរមើលចុះមើលឡើងហ្នឹងក៏ឃើញអំច័ន្ទដើរត្រឡប់មកវិញហើយអំច័ន្ទក៏សួរទៅបងសុកថាបាឆ្អិននៅអាបងសុកក៏ឆ្លើយថាឆ្អិនហើយអ៊ំហើយឥឡូវនេះសត្វដែលយើងដាក់មកហ្នឹងតើធ្វើម្ហូបអីគេអំច័ន្ទក៏ឆ្លើយថាដាក់អាំងទៅមិនបាច់ចាំតន់ស្លតន់អីទេអាំងស៊ីហើយដេកសិនទៅចាំស្អែកដើរបរបាញ់សត្វចាំគិតទៀតពេលនោះបងសុកក៏ថាបាទអ៊ំចាំខ្ញុំដាក់អាំងហើយអញ្ចឹងយប់នេះយើងសម្រាកលើនឹងតែទាំងអស់គ្នាឬក៏មិនដែរអ៊ំខ្ញុំឃើញរុងភ្នំនោះដូចវាទំនងបើសិនជាដេកនៅមាត់រុងភ្នំនេះវាដូចជាទំនងជាងឯអ៊ំហើយអ៊ំច័ន្ទក៏ប្រាប់ថាបើហើយចង់ដេកទៅដេកទៅអញមិនដេកទេវើយអញដេកលើកន្លែងជំរំដែលអញធ្លាប់ដេកនេះហើយហើយបងសុកក៏ឆ្ងល់ដែរថាចោះរុងភ្នំហ្នឹងវាមានស្អីបានជាអ៊ំច័ន្ទក៏អត់ចង់ទៅសម្រាកនៅកន្លែងនោះដោយសារតែមើលទៅកន្លែងនោះវាទំនងជាងដោយសារតែបើសិនជាមានមេឃភ្លៀងមេឃអីមកក៏វាមិនទៅទឹកដែរហើយម្ដេចលើធ្នាក់ដែលគាត់ធ្វើហ្នឹងអត់មានដបូលមានអីទេដេកហាលទឹកអង្សើមអីចឹងទៅវាអាចនឹងធ្វើឲ្យគាត់មានជំងឺផ្ដាសាយឬក៏ត្រូវទឹកអង្សើមអីវាអាចនឹងគ្រុនឈឺអីចឹងទៅគាត់ក៏គិតក្នុងចិត្តដែរហើយក៏ឆ្ងល់ថានេះអ៊ំនេះដូចជារុងដូចជាមានអីគួរឲ្យខ្លាចទេបានជាគាត់អត់ចង់ដេកក៏មិនគិតយូរក៏ទៅគៀបតបត់គៀបអីដាក់អាំងសាច់ដែរវិចមកពីផ្ទះហ្នឹងហើយអាំងអីឆ្អិនអស់ហ្នឹងក៏បបួលអ៊ំច័ន្ទភាសាបាយហើយក៏ហៅអ៊ំអើយអ៊ំអ៊ំច័ន្ទនៅពេលហ្នឹងគាត់មិនដឹងគាត់ដើរទៅណាហើយក៏បាត់ទៅហៅរំគងពេញព្រៃហ្នឹងទៅហើយអ៊ំច័ន្ទក៏លេចមុខមកថាអេហើយហៅដូចមិនដែលបានហៅហ៎ហៅក៏ហៅម៉េះទៅដល់មកអញមកស៊ីហើយឥឡូវដួសបាយមកស៊ីក៏នាំគ្នាដួសបាយទៅហើយអ៊ំច័ន្ទក៏ប្រាប់ថាចូលមកកន្លែងនេះហ៎កុំសូវនិយាយផ្ដេសផ្ដាស់វើយព្រោះព្រៃនេះសម្បូរគេកាន់ណាស់អញធ្លាប់មកច្រើនដងហើយហើយក៏ជួបតែហេតុការណ៍ញឹកញយហ្នឹងអញ្ចឹងមើលកន្លែងណាដែលមិនគួរនិយាយក៏ប្រភ្លេចចោលទៅហើយស៊ីបាយឲ្យដេកទៅវើយហើយក៏នាំគ្នាហូបបាយហូបអីហើយហ្នឹងក៏មួយទឹកនាំគ្នាដេកទៅហើយទៅពេលដេកហ្នឹងបងសុកគាត់ថាគាត់ចង់ចុះទៅដេកនៅរូងភ្នំវិញប៉ុន្តែក្នុងចិត្តមួយដូចជាខ្លាចដែរដោយសារតែអ៊ំច័ន្ទបានប្រាប់ហើយថានៅក្នុងព្រៃហ្នឹងវាសម្បូរគេកាន់ណាស់អញ្ចឹងប្រហែលជាក្នុងរូងភ្នំហ្នឹងអាចនឹងមានពស់ អីធំធំអីចឹងទៅខ្លាចពស់លេបខ្លាចអីក៏មិនហ៊ានទៅដេកដែរក៏ដេកយកដៃកងថ្ងាសហ្នឹងហើយក៏បាននិយាយទៅកាន់អ៊ំច័ន្ទថាអ៊ំមើលយើងមកតែស្អែកមួយថ្ងៃទៀតបានទេអ៊ំបើសិនជាបាញ់បានមួយល្មមត្រឡប់ទៅវិញទៅព្រោះខ្ញុំគិតថាថ្នាំពេទ្យរបស់ពុកខ្ញុំក៏ដូចជាចិត្តអស់ដែរអញ្ចឹងបើសិនជាស្អែកជាងប្រឹងបរបាញ់សត្វឲ្យបានច្រើនទៅត្រឡប់ទៅវិញទៅព្រោះដោយសារខ្ញុំខ្លាចតែពុកខ្ញុំអស់ថ្នាំលេបទៅអាការៈរបស់គាត់កាន់តែធ្ងន់ធ្ងរដោយសារតែម្ដាយរបស់ខ្ញុំគឺគ្មានប្រាក់មួយរៀលក្នុងខ្លួនទេហើយអ៊ំច័ន្ទក៏តបទៅវិញថាអើមិនត្រឡប់ទៅមួយថ្ងៃទេវើយអញប្រាប់ហើយថាអញនឹងមក2ថ្ងៃអញ្ចឹងទាល់តែគ្រប់2ថ្ងៃបានត្រឡប់ទៅវិញអ្នកផ្ទះឯងគេចេះចាត់ចែងហើយបើមិនពីប្រាក់ទេអាចទៅខ្ចីអ្នកចិត្តខាងអីសិនទៅទុកឲ្យមនុស្សនៅស្លាប់នឹងក៏មិនគាត់ក៏តបទៅមកសុកថាឲ្យចេះរកពឹងអ្នកចិត្តខាងអីខ្លះទៅព្រោះសារតែមកមួយថ្ងៃហ្នឹងគឺត្រឡប់ទៅវិញវាបានតិចតួចណាស់ព្រោះគាត់កម្រចូលព្រៃណាស់កន្លះខែអីចូលមកម្ដងទេអញ្ចឹងបើចូលមកហើយគឺមិនងាយចេញទៅវិញទេបើថាមក2ថ្ងៃគឺ2ថ្ងៃហើយដោយសារតែមនុស្សគាត់គឺមកចាត់ខ្លាំងណាស់ហើយបងសុកក៏មិនសួរនេះដល់ថា2ថ្ងៃក៏2ថ្ងៃប៉ុន្តែគាត់ក៏សួរទៀតថាហើយចាស់អ៊ំឯងដើរល្ងាចមិញហ្នឹងមានបានឃើញអីខ្លះអត់អ៊ំច័ន្ទក៏ឆ្លើយតបថាអញឃើញហើយឃើញច្រើនទៀតហ៎ហើយចាំតសែងទៅសែងហ្នឹងហើយមិនគិតយូរទេក៏នាំគ្នាដេកដេកនេះក៏ស្រាប់តែឮសំឡេងសម្រាប់ជើងមួយដើរមកពេលហ្នឹងគឺប្រោកប្រាក់ប្រោកប្រាក់បងសុកក៏ស្ទុះងើបមើលឃើញមនុស្សម្នាក់កំពុងតែដើរមកហើយរូបរាងរបស់គាត់ដូចជាពុករបស់ខ្លួនឯងអញ្ចឹងហើយក៏ព្យាយាមប្រឹងមើលហើយក៏កេះអ៊ំច័ន្ទថាអ៊ំនរណាគេដើរមកសម្ដៅលើធ្នាក់របស់យើងហ្នឹងអញ្ចឹងក៏ថាអាណាអាណាទៅហើយព្យាយាមដេកទៅមិនបាច់ចាំខ្វល់ពីវាទេសិតតែព្រៀងព្រៃដូចតែគ្នានឹងមិនទៅហ្នឹងប៉ុន្តែបងសុកក៏កលេចទៅមើលឃើញថាកាន់តែចិត្តហើយហើយដូចជាឪពុករបស់ខ្លួនហើយក៏ប្រឹងកលេចមើលទៅច្បាស់ណាស់នេះគឺជាពុករបស់ខ្លួនហើយហើយប្រាប់ទៅអ៊ំច័ន្ទថាអ៊ំពុកខ្ញុំដើរមកហ៎អ៊ំពេលនោះអ៊ំច័ន្ទក៏ភ្ញាក់ងើបពីដេកហ្នឹងក៏ងើបមកអង្គុយហើយក៏កលេចទៅមើលថាវាគឺជាពុករបស់អសុកមែនប៉ុន្តែក្នុងចិត្តឆ្ងល់ថាហើយបើវាឈឺធ្ងន់យ៉ាងហ្នឹងតើវាអាចដើរមកក្នុងព្រៃហ្នឹងបែបណាហើយវាដើរមកធ្វើអីបើពេលនៅឯភូមិនោះគាត់បានប្រាប់ហើយថាគាត់ឈឺធ្ងន់ណាស់អាចจะមិនចង់រស់ផងក្នុងចិត្តក៏ឆ្ងល់ហើយក៏និយាយទៅកាន់បងសុកថាឪពុកឯងមកធ្វើអីឃើញឪពុកឯងហ្នឹងគឺឈឺងើបមិនរួចទេហើយវាមកក្នុងព្រៃមកដើម្បីអីហើយបងសុកក៏គិតថាអូប្រហែលជាថ្នាំក្នុងបកែអីចឹងអ៊ំអាចនឹងគាត់លេបជាហើយគាត់មកជួយខ្ញុំដើម្បីបរបាញ់សត្វអញ្ចឹងទៅប៉ុន្តែអ៊ំច័ន្ទគាត់ក៏សង្ស័យដែរថាឪពុករបស់បងសុកហ្នឹងឈឺធ្ងន់ដេកមិនរួចហើយហេតុអីក៏ដើរមកក្នុងព្រៃបានហើយតាមមកធ្វើអីបើបងសុកហ្នឹងមកជាមួយគាត់ទៅហើយក៏នឹកឃើញសង្ស័យថាអត់ទេអត់កើតទេអត់ស្រួលទេច្បាស់ជាមានព្រាយអីបន្លំខ្លួនហើយក៏និយាយទៅកាន់បងសុកថាវាមិនមែនជាឪឯងទេវើយបើមិនជឿទេឲ្យសាកហៅវាមើលពេលនោះបងសុកក៏ហៅថាពុកពុកមកធ្វើអីពុកហើយជំងឺរបស់ពុកជាហើយមែនបានជាពុកដើរមកចូលក្នុងព្រៃហើយបើខ្ញុំមកហើយហេតុអ្វីបានជាពុកមកតាមខ្ញុំធ្វើអីពុកមិននៅសម្រាប់ឲ្យជាជំងឺរបស់ពុកសិនទៅពេលនោះពុករបស់បងសុកដែលនៅខាងក្រោមផ្ទះនោះក៏បាននិយាយថាអសុកចុះមករកពុកមកកូនពុកនឹកឯងពេកបានជាពុកមកហើយបងសុកក៏គិតក្នុងចិត្តថាគាត់ទើបតែមកបានមួយថ្ងៃទេហេតុអ្វីក៏ពុករបស់គាត់នឹកហើយរដងហេតុអ្វីមិននឹកដោយសារតែពុករបស់គាត់នឹងចូលមកក្នុងព្រៃយូរយូរខ្លាំងមែនទែនហើយក៏មិនសូវនៅជាមួយគ្នាដែរពេលនោះក្នុងចិត្តដូចជាសង្ស័យដែរអ៊ំច័ន្ទប្រាប់ថាហើយកុំចុះទៅវាមិនមែនជាពុកឯងទេដោយអញប្រាប់អញ្ចឹងនៅក្នុងព្រៃនេះសបោហេតុការណ៍រឿងរ៉ាវកើតឡើងណាស់សបោពួកព្រាយពួកខ្លាអីហ្នឹងវាបន្លំខ្លួនណាស់វើយកុំចុះទៅបើចុះទៅច្បាស់ជាមានរឿងជាមិនខានទេបងសុកក៏ក្នុងចិត្តហាក់ភ័យដែរហើយក៏បានសួរថាបើអញ្ចឹងពុកឡើងមកពុកខ្ញុំមិនចុះទៅទេដោយសារតែយប់ហើយ ពេលហ្នឹងពុករបស់បងសុកក៏នឹងនិយាយថាចុះមកកូនពុកនឹកកូនឯងណាស់ពុកចង់អោបកូនហើយអោបជាលើកចុងក្រោយពេលហ្នឹងបងសុកក៏គិតក្នុងចិត្តថាជុំពុករបស់គាត់ហេតុអីក៏និយាយបែបនេះហេតុអីក៏ចង់អោបគាត់លើកចុងក្រោយបែបនេះតែនេះគឺជាអាយុជីវិតចុងក្រោយរបស់គាត់មែនទេគាត់ក៏សួរទៅអ៊ំចាន់ថាអ៊ំខ្ញុំគិតថាវាជាពុករបស់ខ្ញុំទេអ៊ំមិនមែនជាព្រាអីប្រឡែងប្រឡំនឹងទេអ៊ំចាន់ក៏ប្រាប់ថាបើឯងមិនជឿអញទេហើយសាក់ចុះទៅមើលហើយឯងនឹងដឹងថាវាជាស្អីជាមិនខានទេពេលហ្នឹងអ៊ំចាន់ក៏ងើបឈរហើយទាញកំភ្លើងមកកាន់លើដៃហើយក៏ហៅថាអឺអាសៅអាសៅហើយមករកអីអញទៅផ្ទះឯងកាលពីម្សិលមួយថ្ងៃហើយដេកដួលនៅលើគ្រែហើយងើបមិនរួចទេហើយឲ្យនាំកូនឯងមកឥឡូវនេះហើយមកតាមអញធ្វើអីហើយឯងមិនសម្រាកនៅផ្ទះនឹងទៅពេលនោះអ៊ំសៅដែលជាពុកបងសុកក៏បានឆ្លើយតបថាអើអញប្រាប់ឯងតែអញឈឺប៉ុន្តែវាមិនដឹងថាអាការៈអីទេឥឡូវនេះវាស្រាប់តែបាត់ទៅភ្លាមភ្លាមហើយអញខ្លាចហើយប្រើកូនអញនឹងពេកអញក៏ចូលក្នុងព្រៃទៅដោយសារតែកូនអញអញដឹងហើយថាវាខ្ជិលណាស់អញ្ចឹងបើអញជាតាមមកមើលវាហ្នឹងណាថាឯងប្រើអីកូនអញខ្លះពេលហ្នឹងអ៊ំច័ន្ទក៏ឆ្លើយតបថាអើថ្ងៃក្រោយអញមិននាំវាមកទៀតទេបើសិនជាអញនាំវាមកហើយហើយខ្លះអញប្រើវាបែបហ្នឹងហើយពេលនោះបងសុកក៏ថាមិនអីទេពុកគាត់មិនប្រើខ្ញុំអីទេហើយពុកឡើងមកលើមកប៉ុន្តែអ៊ំសៅហាក់ដូចជាមិនហ៊ានឡើងទៅលើទេដោយសារតែគាត់ឃើញអ៊ំច័ន្ទហ្នឹងកំពុងតែកាន់កំភ្លើងភ្ជង់មកគាត់ហើយអ៊ំច័ន្ទក៏ដេញគាត់ថាអើហើយត្រឡប់ទៅវិញទៅបើឯងចង់មករកកូនឯងចាំព្រឹកចាំរកពេលហ្នឹងអ៊ំសៅនោះឈរមកសន្ទុះប៉ុន្តែបងសុកមិនហ៊ានចុះទៅទេដោយសារតែអ៊ំច័ន្ទប្រាប់ហើយថាបើចុះទៅច្បាស់ជាមានបញ្ហាជាមិនខានទេពេលហ្នឹងអ៊ំសៅដោយសារតែចាំបងសុកយូរពេកហើយហៅមិនចុះផងក៏ដើរត្រឡប់ទៅវិញថាចាំព្រឹកចាំរកកូនពេលដែលដើរទៅក៏បាត់ឈឹងតែម្ដងពេលហ្នឹងអ៊ំច័ន្ទប្រាប់ថាវាសុទ្ធតែជាល្បិចរបស់ព្រាយទេវើយបើឲ្យចុះទៅវាច្បាស់ហែកឯស៊ីជាមិនខានទេពេលហ្នឹងបងសុកហាក់ដូចជាភ័យណាស់ដោយសារតែខ្លួនមិនដែលបានជួបហេតុការណ៍បែបនេះទេក៏ប្រាប់ថាវាអាចមកទៀតអត់អ៊ំខ្ញុំដូចជាចង់ភ័យហ៎អ៊ំអើយនឹងបើសិនជាអ៊ំអត់បានប្រាប់នឹងច្បាស់ជាខ្ញុំចុះទៅជាមួយវាជាមិនខានទេហើយអ៊ំច័ន្ទថាអើវាមិនមកវិញទេបើវាមកវិញហើយកុំតែចុះទៅវាមិនធ្វើអីហើយទេវាមិនហ៊ានឡើងមកលើធ្នាក់នឹងទេអើដេកទៅដើម្បីព្រឹកយកកម្លាំងដើម្បីទៅរកបរបាញ់សត្វផងពេលហ្នឹងបងសុកក៏ប្រាស់ខ្លួនដេកទៅហើយអ៊ំច័ន្ទក៏អង្គុយជក់ប្រៃមកស្ទុះពេលដែលជក់អស់មួយដើមហ្នឹងក៏ដេកទៅតាមក្រោយទៅមិនទាន់នឹងបានដេកស្រួលផងស្រាប់តែមានស្នូជើងដើរមកផ្សារទៀតហើយស្នូជើងនោះដើរជាន់ស្លឹកឈើងាប់ងាប់ឬសូប្រាវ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 ទៅពេលនោះបងសុកក៏ស្ទុះងើបទៀតក្លែកទៅខាងក្រោមស្រាប់តែឃើញម្ដាយរបស់ខ្លួនម្ដងកំពុងតែដើរសំដៅមករកគាត់ហើយក៏ស្រាប់តែគាត់ក្លែកទៅឃើញថាម្ដាយរបស់គាត់ហាក់ដូចជាកំពុងយំហើយគាត់ក៏ដាស់អ៊ំច័ន្ទដែរប្រាប់ថាអ៊ំឥឡូវនេះម្ដាយខ្ញុំចូលមកក្នុងព្រៃម្ដងហើយអ៊ំច័ន្ទក៏ស្ទុះងើបហើយក៏មើលទៅថានោះហើយគឺជាម្ដាយរបស់បងសុកប៉ុន្តែហេតុអ្វីបានជាម្ដាយរបស់បងសុកចូលក្នុងព្រៃទៅអីហើយពេលនោះក៏សួរទៅថាអាសុកកូនទៅផ្ទះវិញមកឪពុករបស់ឯងស្លាប់បាត់ទៅហើយហើយឥឡូវនេះគេកំពុងតែធ្វើបុណ្យពេលនោះបងសុកគ្រាន់តែលើថាឪពុករបស់ខ្លួនបានស្លាប់ភ្លាមក៏មានថាអារម្មណ៍សោកស្ដាយខ្លាំងមែនទែនដែលមិនអាចតន់នឹងហាមរបស់ពុកខ្លួនគាត់ថាមិនទាន់បានសងគុណឲ្យគាត់ផងហើយឥឡូវបែរជាគាត់ស្លាប់ទៅបាត់ទៅហើយក៏បានសួរទៅម្ដាយថាតើក៏ស្លាប់ប្រហែលម៉ោងហើយម៉ែហើយម៉ែរបស់បងសុកថាស្លាប់មកល្ងាចហើយកូនអញ្ចឹងឆាប់ចុះមកទៅជាមួយម៉ែទៅធ្វើបុណ្យឲ្យពុកឯងហើយពេលនោះបងសុកប្រុងនឹងចុះពីលើធ្នាក់ហើយអ៊ំចានក៏ចាប់ដៃថាកុំចុះអីម៉ែឯងណាចូលមកក្នុងព្រៃបែបហ្នឹងហើយបើចង់ចូលមកមិនមិនឲ្យគេមកអ្នកសាច់ញាតិអ្នកភូមិអីមកកំណរហ្នឹងហេតុអីបានជាមកខ្លួនឯង មិននៅធ្វើបុណ្យឲ្យពុកឯងទេអីពេលហ្នឹងបងសុកក៏គិតក្នុងចិត្តថាដូចជាសមហេតុផលដែរហេតុអីម្ដាយរបស់ខ្លួនមិនប្រាប់ឲ្យអ្នកចិត្តខាងជាបងជាប្អូនឯហ្នឹងមកហៅគាត់មកចាំបាច់មកខ្លួនឯងធ្វើអីមិននៅធ្វើបុណ្យឲ្យពុករបស់គាត់ហើយពេលហ្នឹងហាក់ដូចជាសង្ស័យដែរហើយក៏ចង់ចុះទៅអ៊ំច័ន្ទបើថាកុំចុះអីបើឯងចុះទៅច្បាស់ជាមានបញ្ហាជាមិនខានទេឥឡូវទុកឲ្យអញអ្នកនិយាយវិញគាត់ក៏ងើបឈរទៅហើយក៏ថាអឺអ្នកតើប្តីរបស់អ្នកស្លាប់ប្រហែលម៉ោងហើយហេតុអ្វីបានជាអ្នកមកខ្លួនឯងមិនប្រាប់ឲ្យពួកអាដែងអស់ហ្នឹងវាមកតាមអាសុកទៅហេតុអីក៏ចាំបាច់មកខ្លួនឯងបែបនេះពេលនោះម្ដាយរបស់សុកក៏ប្រាប់ថាអស់ហ្នឹងណាពឹងវាមិនបានទេអ្នកអញ្ចឹងហើយបានជាខ្ញុំមកតាមអាសុកខ្លួនឯងហ្នឹងដើម្បីឲ្យវាទៅធ្វើបុណ្យឲ្យពុកវាដោយសារតែឮថាវាចូលមកក្នុងព្រៃរហូតដល់2 3ថ្ងៃអញ្ចឹងបើសិនជាចាំតែវាត្រឡប់ទៅវិញហ្នឹងគឺផុតថ្ងៃដែលគេធ្វើបុណ្យពុកវាហើយអ៊ំច័ន្ទក៏ថាអើមិនអីទេចាំខ្ញុំឲ្យវាទៅពេលហ្នឹងអ៊ំច័ន្ទគាត់មើលបែងចែកមិនដាច់ទេគាត់ស្មានតែវាជាការពិតហើយជាម្ដាយរបស់បងសុកមែនដោយសារគិតថាអំបញ្ញមិញដែលពុករបស់បងសុកមកនេះគឺជាវិញ្ញាណរបស់ពុកគាត់ទេដែលគាត់មកលាដោយសារតែលឺនិយាយជាចុងក្រោយនោះប្រាប់ថាមកចង់អោបបងសុកជាលើកចុងក្រោយផងព្រោះគាត់ថាវិញ្ញាណមនុស្សដែលស្លាប់ភ្លាមភ្លាមច្បាស់ជាមកលេងកូនឬក៏មកលាចុងក្រោយអីចឹងទៅដោយសារតែកូនហ្នឹងក៏មិនដឹងថាពុកស្លាប់ដែរអញ្ចឹងគាត់ថាពុកហ្នឹងគឺមកលេងកូនហើយលាជាលើកចុងក្រោយហើយស្រាប់តែឃើញម្ដាយរបស់បងសុកមកទៀតអញ្ចឹងទៅក៏គិតថាវាជាការពិតហើយក៏អនុញ្ញាតឲ្យបងសុកចុះទៅបងសុកក៏មិនស្ទាក់ស្ទើរដែរព្រោះអ៊ំច័ន្ទអនុញ្ញាតឲ្យចុះទៅហើយក៏ចុះទៅហើយស្រាប់តែឃើញម្ដាយរបស់ខ្លួនកំពុងតែយំខ្លាំងមែនទែនហើយខ្លួនក៏ក្តុកក្តួលដែរឮថាឪពុករបស់ខ្លួនពិតជាស្លាប់មែនទែនហើយក៏រត់ទៅអោបម្ដាយប្រាប់ថាពុកស្លាប់ចោលយើងហើយម៉ែឥឡូវនេះខ្ញុំកំព្រាពុកហើយក៏យំមកស្ទុះចឹងទៅប៉ុន្តែកំពុងតែអោបម្ដាយអោបម្ដាយនោះក៏ស្រាប់តែដូចជាមានអ្វីចាក់ពីក្នុងពេលដែលអោបម្ដាយហ្នឹងគឺដូចជាមានអ្វីកំពុងតែចាក់ខ្លួននេះដូចជាចាក់ជ្រិចជ្រិចចឹងណាក៏ស្រាប់តែកលេចទៅមើលដៃរបស់ម្ដាយហ្នឹងឃើញកញ្ចក់ដៃម្ដាយនេះគឺវែងខ្លាំងមែនទែនដូចជាកញ្ចក់សត្វអីមួយអញ្ចឹងដូចជាកញ្ចក់ឆ្កែព្រៃឬក៏ចចកខ្លាអញ្ចឹងហើយក៏ស្រាប់តែកលេចទៅមើលមុខវិញពេលហ្នឹងមុខរបស់ម្ដាយក៏ប្រែប្រួលទម្រង់ដើមហើយហាក់ដូចជាមុខវិចទៅវិចទៅហើយក៏លេចមុខព្រាយមួយចេញមកពេលហ្នឹងក៏បាននិយាយទៅកាន់មកសុកថាឯងមកនៅទីនេះហើយមកការពីព្រៃជាមួយយើងមិនបាច់ទៅភូមិវិញទេពេលហ្នឹងបងសុកភ័យខ្លាំងមែនទែនហើយក៏ដួលទៅលើដីទៅអ៊ំច័ន្ទគ្រាន់តែលើបែបនោះភ្លាមអ៊ំច័ន្ទក៏ប្រាប់ថានាងឯងចេះឆ្ងាយពីវាទៅវាមិនចង់មកចាំព្រៃអីទេឪពុករបស់វាកំពុងតែឈឺនៅឯផ្ទះផងវាត្រូវការយកលុយទៅចិញ្ចឹមឪវាដែរហេតុអីបានជានាងឯងមកតាមវាទៅអីពេលហ្នឹងនាងព្រាយហ្នឹងក៏បានក្លេចទៅមើលអ៊ំច័ន្ទដែលនៅឈរលើធ្នាក់កំពុងតែកាន់កាំភ្លើងហើយចង្អុលទៅកាន់អ៊ំច័ន្ទថាអាឯងកុំចេះអាឯងហ្នឹងអាយុចាស់ចំណាស់នឹងទៅហើយនៅដើរសម្លាប់សត្វព្រៃទៀតល្មមជប់ហើយវើយប្រយ័ត្នទៅថ្ងៃណាមួយទៅងាប់ក្នុងព្រៃនឹងជាមិនខានទេឯងវាប្រាប់ទៅអ៊ំច័ន្ទថាអ៊ំច័ន្ទហ្នឹងចាស់ហើយហេតុអីមិនបានសុំសិលនៅតែសម្លាប់សត្វហើយជាលើកច្រើនសោះហើយដែលវាឃើញអ៊ំច័ន្ទមកក្នុងព្រៃហ្នឹងហើយអ៊ំច័ន្ទក៏តបទៅវិញថាអើបើមិនឲ្យអញសម្លាប់សត្វតើឲ្យអញបានអីស៊ីហើយមាននរណារកស៊ីចិញ្ចឹមអញវើយហើយគាត់ក៏ប្រាប់ទៅនាងព្រាយនឹងថានាងឯងឆាប់ដោះលែងវាភ្លាមបើហ៊ានតែធ្វើអីវាផ្ដេសផ្ដាសនាងឯងច្បាស់ជាចោលឆ្អឹងនៅក្នុងព្រៃនេះជាមិនខានទេវើយពេលហ្នឹងនាងព្រាយនឹងហាក់ដូចជាខឹងខ្លាំងមែនទែនហើយក៏ប្រាប់ថាអញមិនដោះលែងវាទេអញនឹងយកវាមកការពារព្រៃជាមួយអញវើយបានគ្នាអាឯងហ្នឹងក៏មិនឲ្យរួចខ្លួនដែរវើយអញឲ្យការពារព្រៃជាមួយអញទាំងអស់ហ្នឹងឈប់សម្លាប់សត្វព្រៃទៀតទៅមកការពារព្រៃជាមួយអញវិញហើយនាងព្រាយគិតថាវានឹងយកជីវិតរបស់បងសុកហើយអ៊ំចាក់ហ្នឹងមកឲ្យនៅជាមួយវាដើម្បីកុំឲ្យវាអាចការទៀតពេលហ្នឹងវាក៏ដើរសម្ដៅទៅបងសុក ហើយបងសុកភ័យស្លន់ស្លោមែនទែនព្យាយាមរំកិលខ្លួនមកក្រោយប៉ុន្តែមិនទាន់បានរំកិលខ្លួនផងក៏ស្រាប់តែដៃរបស់នាងព្រាយនោះក៏បានចាប់ជើងគាត់ជាប់ហើយក៏បានប្រាប់ថាឯងមកនៅជាមួយយើងមកមិនបាច់ចម្រុតទេពេលនោះនាងបំរុងនឹងយកមាត់របស់នាងខាំជើងរបស់បងសុកទៅហើយក៏ស្រាប់តែអ៊ំច័ន្ទបាញ់ពីលើមកមកគ្រាប់ហើយក៏បានត្រូវក្បាលរបស់នាងប៉ុន្តែមិនមុតនោះទេគ្រាន់តែបាញ់ត្រូវក្បាលភ្លាមនាងក៏ក្រឡេកទៅមើលអ៊ំច័ន្ទហើយចង្អុលទៅអ៊ំច័ន្ទថាអាកាចាស់អាឯងហ្នឹងក៏មិនរួចខ្លួនដែរវើយពេលហ្នឹងវាប្រឡែងមកសុកហើយប្រុងហោះទៅលើធ្នាក់ជាមួយអ៊ំច័ន្ទប៉ុន្តែពេលនោះអ៊ំច័ន្ទក៏ដឹងថានាងនេះច្បាស់ជាហោះមកលើធ្នាក់មករកគាត់ជាមិនខានទេអ៊ំច័ន្ទក៏បានលើកកំភ្លើងរបស់គាត់ហើយក៏សូត្រអាគមពី3ម៉ាត់ទៅពេលដែលកំពុងតែសូត្រនឹងនាងព្រាយបំរុងទៅហោះទៅហើយគាត់ក៏ទាញកំភ្លើងបាញ់ផាងតែម្ដងពេលដែលបាញ់ហ្នឹងគឺបានផ្លោងនាងព្រាយហ្នឹងធ្លាក់មកក្រោមវិញមិនទាន់បានហោះទៅដល់អ៊ំច័ន្ទទេហើយក៏ត្រូវគ្រាប់ហើយក៏រលាយបាត់ទៅហើយបងសុកឯនោះវិញក៏បានក្លេកទៅមកអ៊ំច័ន្ទថាអ៊ំមានកើតអីទេអ៊ំហើយអ៊ំច័ន្ទថាអញមិនកើតអីទេអាឯងឆាប់ឡើងឲ្យលឿនមកនាងព្រាយហ្នឹងវាមិនទាន់ទៅណាឆ្ងាយទេវាច្បាស់ជានាំគ្នាវាត្រឡប់មកវិញជាមិនខានទេវើយពេលហ្នឹងបងសុកក៏ស្ទុះស្ទាហក់ឡើងទៅលើធ្នាក់ឡើងលឿនខ្លាំងមែនទែនដោយសារតែខ្លាចថានាងព្រាយហ្នឹងនឹងត្រឡប់មកវិញជាមិនខានទេដោយសារតែអ៊ំសុកមិញទើបតែបាញ់វាត្រូវមិនគ្រាប់ទេអញ្ចឹងវាមិនទាន់រងរបួសអីធ្ងន់ណាស់ណាទេអញ្ចឹងច្បាស់ណាស់វានឹងត្រឡប់មកវិញនៅពេលដែលពួកគាត់ជួបហេតុការណ៍នោះរួចពួកគាត់មិនសម្រាកទៀតទេពួកគាត់ដល់គ្នាអង្គុយនៅលើធ្នាក់នោះព្រោះខ្លាចនាងព្រាយនោះត្រឡប់មកវិញប៉ុន្តែនៅពេលដែលអង្គុយអស់ជាច្រើនម៉ោងមិនឃើញនាងនោះត្រឡប់មកវិញទេប្រហែលជាមនុស្សស្លាប់បាត់ទៅហើយមួយសន្ទុះក្រោយមកក៏ស្រាប់តែឃើញមនុស្សមួយក្រុមដើរស្រែកហៅអឺអាសុកអឺអ៊ំច័ន្ទអឺអាសុកអឺអ៊ំច័ន្ទពេញតែព្រៃហើយពួកគាត់គិតថាប្រហែលជាក្រុមនឹងព្រីនឹងបន្លំខ្លួនទៀតហើយមួយសន្ទុះក្រោយមកគាត់ក៏ឃើញពួកគេដើរមកដល់កន្លែងរបស់គាត់ហើយក៏ស្រាប់តែពួកគេបានហៅគាត់អឺអ៊ំច័ន្ទអឺអាសុកពួកគាត់ក៏ងើបមើលឃើញថាគឺជាអ្នកភូមិរបស់គាត់ហើយពួកគេគឺបានដើរឡើងទៅលើធ្នាក់នោះហើយពួកគេក៏ប្រាប់ថាអាសុកអើយពុករបាយស្លាប់ហើយវើយអញ្ចឹងសូមត្រឡប់ទៅជាមួយពួកអញវិញដើម្បីធ្វើបុណ្យឲ្យគាត់តាមពិតទៅពុករបស់បងសុកគឺបានស្លាប់មែនហើយអ្នកដែលមកតាមនោះគឺជាអ្នកភូមិរបស់គាត់សុទ្ធតែជាអ្នកជិតខាងហើយម្ដាយរបស់គាត់បានប្រើពួកគេឲ្យមកហៅបងសុកដោយសារតែបងសុកគាត់មកព្រៃគឺ2ថ្ងៃអញ្ចឹងបើសិនជាចាំបងសុកត្រឡប់ទៅវិញពិធីបុណ្យនឹងចប់បាត់ទៅហើយអញ្ចឹងបានជាពួកគេត្រូវតាមរកបងសុកទាំងយប់ហើយមុននោះអ្នកដែលមកតាមបងសុកដែលជាឪពុកនោះគឺជាព្រលឹងរបស់ពុករបស់បងសុកដែលគាត់មកតាមបងសុកព្រោះថានៅពេលដែលគាត់បាត់បង់ជីវិតនោះវិញ្ញាណរបស់គាត់នឹងវិលវល់ហើយមកតាមរកបងសុកព្រោះដោយសារតែបងសុកគឺជាកូនប្រុសតែម្នាក់របស់គាត់អញ្ចឹងហើយបានជាព្រលឹងរបស់គាត់មកហៅបងសុកប្រាប់ថាចង់អោបគាត់ជាលើកចុងក្រោយប៉ុន្តែលើកលែងតែព្រលឹងម្ដាយរបស់គាត់ដែលមកនោះតាមពិតគឺជានាងព្រាយដែលបន្លំខ្លួនហើយនាងព្រាយនោះគឺជានាងព្រាយដែលចូលសន្ធិដ្ឋនៅក្នុងខ្លួនរបស់ពុករបស់ហង្សុកដែលនៅលើដើមឈើដែលពុករបស់ហង្សុកបានកាប់នោះដោយសារតែពុករបស់ហង្សុកគាត់បានទៅកាប់នៅផ្ទះរបស់គេមានន័យថាគាត់ទៅកាប់ដើមឈើដែលគេនៅអញ្ចឹងហើយបានជានាងព្រាយនោះតាមយាយីរហូតដល់ធ្វើឲ្យពុករបស់ហង្សុកស្លាប់ហើយវាមកតាមរករឿងទៅដល់ព្រៃទៅទៀតហើយនាងព្រាយហ្នឹងក៏គុំជាមួយនឹងអ៊ំច័ន្ទដែរដោយសារតែអ៊ំច័ន្ទគាត់គឺជាអ្នកដែលចូលក្នុងព្រៃហ្នឹងហើយតែងតែបំពេញនៅរឿងរ៉ាវជាច្រើនផ្សេងទៀតដែលគាត់មិនសូវគោរពនៅក្នុងព្រៃហ្នឹងចឹងទៅហើយមិនគោរពនាងព្រាយហ្នឹងដែរចឹងហើយបានជាវាចង់មកសម្លាប់អ៊ំច័ន្ទដែរគិតថាចង់ឲ្យនៅយាមព្រៃជាមួយវាព្រោះថាអ៊ំនេះចាស់ហើយមិនទៅធ្វើបុណ្យធ្វើអីទេនៅដើរសម្លាប់តែសត្វទៀតចឹងហើយបានវាចង់មកសម្លាប់ទាំងអ៊ំច័ន្ទនិងបងសុកទាំងពីរនាក់តែម្ដង ឲ្យនៅយាមព្រៃជាមួយពួកវាប៉ុន្តែដោយសារតែអ៊ំច័ន្ទគាត់ចេះនៅមន្តអាគមអញ្ចឹងហើយបានជាគាត់អាចការពារខ្លួនគាត់បានជាមួយនឹងបងសុកផងដែរអញ្ចឹងហើយពួកគេក៏ត្រឡប់ទៅជាមួយនឹងអ្នកភូមិរបស់គេដើម្បីទៅធ្វើបាទពិធីបុណ្យរបស់ពុករបស់បងសុកអ៊ំច័ន្ទគាត់ក៏បានត្រឡប់ទៅវិញដូចគ្នា ហើយឃើញថាទាំងពីគាត់បាញ់នាងព្រាយនោះត្រូវមកគ្រាប់មកនាងព្រាយនោះក៏បានទៅស្លាប់បាត់ទៅហើយក៏មិនបានត្រឡប់មកវិញដែរហើយសម្រាប់សាច់រឿងនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងហើយក៏សូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានតាំងពីដើមរហូតដល់ចប់បាទជាចុងក្រោយសូមជូនពរទៅដល់ប្រិយមិត្តទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនផងដែរបាទសូម